ក្រសួងប្រកាសបុណ្យអំទូកឆ្នាំនេះឈប់សម្រាកបានរយៈពេលនៃការឈប់សម្រាកនៅក្នុងរាជវិធីបុណ្យអំទូកបណ្ដៃប្រទីបនិងសំពះប្រខែអអំបុកខាងលើគឺគិតចាប់ពីថ្ងៃទី30 31 ថ្ងៃ1និងថ្ងៃ2ខែវិច្ឆិកាឆ្នាំ2020ដោយចំនួនឲ្យថ្ងៃទី1ដែលត្រូវចំថ្ងៃអាទិត្យដោយឡែកសម្រាប់កម្មករនិយោជិតដែលធ្វើការថ្ងៃឈប់បុណ្យនេះមានសិទ្ធិទទួលនៅប្រាក់បំណាច់បន្ថែម ដែលមានចំនួនស្មើនឹងប្រាក់ឈ្នួលថ្ងៃធ្វើការធម្មតាបាទនៅក្នុងនេះគឺយើងឃើញថាក្រសួងការងារបាទក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានជួលដំណឹងទៅដល់បងប្អូននិយោជិតឬក៏បុគ្គលិកក្រុមហ៊ុនផ្សេងៗដែលកំពុងតែធ្វើការនៅតាមស្ថាប័នមួយៗគឺមានថ្ងៃឈប់សម្រាកបាទគឺមានរយៈពេល4ថ្ងៃហើយនៅក្នុងថ្ងៃទី30 6ថ្ងៃទី1និងថ្ងៃទី2ហើយថ្ងៃទី1ហ្នឹងគឺជាថ្ងៃដែលចំថ្ងៃអាទិត្យអញ្ចឹង
ហើយក៏ជាថ្ងៃមួយដែលសម្រាប់បុគ្គលិកនិយោជិតដែលគាត់ចង់ធ្វើការបន្ថែមម៉ោងដោយមិនធ្វើការឈប់សម្រាកនោះគឺយើងអាចមានប្រាក់បន្ថែមបាទប្រាក់បន្ថែមនៅលើនោះផងដែរបាទអញ្ចឹងសូមអនុវត្តទាំងអស់គ្នាសម្រាប់ម្ចាស់ក្រុមហ៊ុននិយោជិត បាទឬក៏នាយកក្រុមហ៊ុនដែលកំពុងតែគ្រប់គ្រងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនៅតាមស្ថាប័ននីមួយៗសូមអនុវត្តទៅតាមច្បាប់នៃប្រទេសកម្ពុជាយើងឲ្យបានជាក់លាក់ផងដែរបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា Thank you.